បាទសួស្តីលោកគ្រូទាំងអស់គ្នាបាទថ្ងៃនេះប៉ុណ្ណាគឺនាំកូនៗលេងល្បែងមួយទាក់ទងនឹងល្បែងចាប់ត្រីតោះឥឡូវមុននឹងចូលដល់ល្បែងចាប់ត្រីគឺលោកគ្រូណែនាំកូនៗទាំងអស់គ្នាបាទកូនៗត្រូវស្ដាប់ការណែនាំរបស់លោកគ្រូមុននឹងការលេងយើងត្រូវការណែនាំល្បែងជាមុនសិនណាតោះឥឡូវលោកគ្រូប្រាប់បាទល្បែងចាប់ត្រីនេះគឺលោកគ្រូបានឲ្យកូនៗទាំងអស់គ្នាបាទឈរជារង្វង់បាទឈរជារង្វង់ទាំងអស់ហ្នឹងមានន័យថាអារង្វង់ហ្នឹងប្រៀបដូចជាសំណាញ់អញ្ចឹងហាត្រីគឺនេះលោកគ្រូបានរើសត្រីមកហើយគឺត្រី5នាក់នៅក្នុងសំណាញ់ហ្នឹងឯងពេលដែលលោកគ្រូចាប់ផ្ដើមលេងបាទកូនកូនត្រូវធ្វើម៉េចបាទលេងឲ្យលឿនឲ្យរហ័សបាទតើលេងលឿនរហ័សលេងយ៉ាងម៉េចបាទឥឡូវកូនឧទាហរណ៍ថាកូនកូននៅខាងក្រៅឥឡូវកូនត្រីកូនចេញខាងក្រៅ ចេញក្រៅ បាទចេញក្រៅកូនចេញក្រៅ1 2 3កូនត្រៀមទាំងអស់គ្នាបាទពេលដែលលោកគ្រូស្រែកថាចាប់បាទសំណាញ់ត្រូវទម្លាក់ចុះទៅក្រោមទាំងអស់ទាំងអស់គ្នាតើឥឡូវត្រៀម1 2 3ដល់លឿន ត្រៀមបាទជំនាញចេញទៅក្រៅឆ្ងាយតិចជំនាញលឺរូបបញ្យល់អត់ ឆ្ងាយពីអំណាញ់ បើឆ្ងាយពីសំណាញ់បើយើងនៅវិលវិលនឹងជើងសំណាញ់មិនចេញរួចបាទត្រីត្រូវនៅក្នុងសំណាញ់ឲ្យឆ្ងាយក៏បានដែរត្រៀមបាទ ឆ្ងាយពីអំ 1 2ចាប់អើចាប់បានមួយចាប់បានមួយបាទចាប់បានមួយតើចេញមួយចេញទៅក្រៅសិនចាប់បានមួយទុកខតើឥឡូវត្រៀមបាទចាប់តាមទៀត1 2 3លេង ចាឆ្ងាយពីអំណាញ់ឆ្ងាយពីអំណាញ់អត់ទៅកន្លែង បាទមួយមួយត្រៀមត្រៀមត្រៀមលឿនអត់អត់រហ័សចាប់ជាប់ឡើយ1 2ត្រៀមចាប់អាត្រៀមលើកឡើងសារថ្មី1ចាប់ដើមលេងតោះឥឡូវចាប់ដើមទៀតបាទ1 2 3បាទត្រីចាញ់ចូលចាញ់ចូលបាទ ញ៉ាំពីអំណាញ់ បាទលឿនណាទទួលមើលឃើញណាណាចាញ់ណាចូលហើយ គាត់បែកកូន 1 2 2ចាប់អាទៀតឥឡូវ3បាទ1 2 3បាទត្រីចាញ់គឺសុទ្ធតែបាទត្រី ញី បាទបាទត្រីសត្វស្អាតបាទត្រីធំធំបាទឥឡូវយើងបានសន្យាគ្នាហើយត្រីដែលចាញ់គឺអ្វីដែលលោកគ្រូចង់បានឥឡូវលោកគ្រូឲ្យបាទជ្រើសរើសតួអក្សរមួយដែលកូនស្រឡាញ់យកអក្សរអីស្រឡាញ់បាទខំមកតិចមកយើងនឹងអនិតាគិតសិនយើងមិនទាន់រកឃើញបាទឥឡូវបង្កើតល្បះជាមួយនឹងពាក្យស្រឡាញ់ឲ្យបានល្បះមានន័យគ្រប់គ្រាន់នឹងស្រាប់បានតាបាយមុខទៅកាមេរ៉ាហើយតែងល្បះឲ្យគ្រូមកចំមក ខ្ញុំស្រឡាញ់លោកគ្រូពេញតែ ខ្ញុំស្រឡាញ់លោកគ្រូពេញបេះដូងតាមមេភក្តិយើងតែងល្បះខ្ញុំស្រឡាញ់លោកគ្រូពេញបេះដូងត្រឹមត្រូវនៅត្រូវនៅ ត្រូវ ត្រឹមត្រូវនៅ ត្រូវ ទាដៃមួយតាទាដៃអាចារ្យមួយ 1 2 3អត់ទេ បាទឥឡូវទៅ។